ច្រកដាបានក្លាយទៅជាច្រកមួយយ៉ាងសំខាន់ក្នុងការនាំចេញឈើប្រណិតទ្រង់ទ្រីធំទៅកាន់ប្រទេសវៀតណាម ច្រកអន្តរជាតិធ្វេភីគីដាដែលស្ថិតនៅក្នុងស្រុកមេមត់នៃខេត្តត្បូងឃ្មុំពេលនេះត្រូវបានគេកត់សម្គាល់ឃើញថាវាបានក្លាយទៅជាច្រកដ៏សំខាន់មួយក្នុងការនាំឈើប្រណិតទ្រង់ទ្រីធំចេញទៅកាន់ប្រទេសវៀតណាមរបស់អុកញ៉ាដល់លបីឈ្មោះខាងរកស៊ីឈើម្នាក់ យោងតាមសេចក្តីរាយការណ៍បានដឹងថាឈើមូលដែលជាប្រភេទឈើប្រណិតត្រូវបានរថយន្តធំៗរបស់លោកអុកញ៉ាដែលត្រូវបានគេស្គាល់ឈ្មោះថាសឹងសំអុលដឹកជញ្ជូនស្ទើរតែរាល់ថ្ងៃតាមច្រកទ្វារអន្តរជាតិមួយនេះដោយប្រើប្រាស់រថយន្តធំៗក្រោមការសម្របសម្រួលពីមន្ត្រីពាក់ព័ន្ធប្រចាំច្រកជាពិសេសគឺផ្នែករដ្ឋបាលព្រៃឈើតែម្ដង ចំពោះករណីនេះអនបានព្យាយាមតាក់ទងសុំការបំភ្លឺពីមន្ត្រីប្រចាំច្រកដាដែរតែមន្ត្រីទាំងនោះមិនបានបំភ្លឺទេដោយនិយាយថាជាប់រវល់ដែលលោកងីវិរៈនាយខណ្ឌរដ្ឋបាលព្រៃឈើត្បូងឃ្មុំលើកទូរស័ព្ទហើយតែមិននិយាយរួចក៏បិទទូរស័ព្ទចោលទៅ